បាទសូមគ្រប់ជ្រាបសួរប្រមាណបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានបាទថ្ងៃនេះខ្ញុំបានមានឡាន Toyota Prus ឆ្នាំ04ប្រភេទ Full Option No Map បាទ Full No Map បាទពណ៌ទឹកមាសបាទដោះស្រស់ខ្ចីមួយគ្រឿងទៀតហើយបាទតាមកាត់ពីម្ចាស់ដើមផ្ទាល់ទី1គាត់ដែលគាត់បានលក់វាយផ្លាស់ប្ដូរសេរីយកឡានថ្មីផ្សេងម្ដងបាទអញ្ចឹងវីដេអូនេះផ្ញើជូនប្រមាណបងប្អូនដែលគាត់ជាអ្នករស់ស៊ីលក់ដូរធ្វើការតូចមធ្យមក្តីដែលគាត់ចង់បានឡានយកទៅប្រើប្រាស់គ្រួសារជិះធ្វើការចិត្តឆ្ងាយឡើងចុះតាមខេត្តហើយជាពិសេសចង់បានអាបែបសេវសេវមិនសំចៃលុយកាក់សេដ្ឋកិច្ចគ្រួសារអញ្ចឹងបងប្អូនអាចចានណាព្រោះនេះយកទៅប្រើប្រាស់បានហើយមួយទៀតបងប្អូនអរគ្នាអត់មានលុយគ្រប់ទិញលុយសុទ្ធយើងមានរំលោះសុទ្ធ 100% បាទដោយសារសហការមួយធនាគារអញ្ចឹងតកតនៃការបងរំលោះងាយស្រួលមែនតែនបងប្អូនណានៅផ្ទះជួលក៏អាចសិក្សាបានអ្នកធ្វើការតូចលំមជុំក្តីក៏សិក្សាបានបាទសិក្សាឯកសារតតញ្ញបានទៅគូសាសបត់កំណត់ទាំងទៅអ្នកលក់ដូរមើលមុខរបរអ្នកធ្វើការមើលតាមប្រាក់ចំណូលប្រាក់ខែគាត់តែប៉ុណ្្នឹងឯងបងប្អូនអត់ចាំបាច់មានអ្នកតនីនេះណីញ៉ែញ៉ៃទេសិក្សាតាមមួយថ្ងៃពីរថ្ងៃដកឡានបានព្រឹបតែម្ដងបងប្អូនណាបាទឥឡូវនេះយើងមើលឡានជាមុនសិនមុននឹងបងប្អូនសម្រេចចិត្តមកមើលផ្ទាល់ថាតើពេញចិត្តអត់ឡានតនីជូនស្អាតមកក្រោយអត់មានប៉ះមានបុកទេអត់មានកាត់តស្ងោរឬពណ៌ពីអ្នកប្រើដែលទៅប្រើផ្លាកលេខខ្ពស់ភ្នំពេញ2 3 5 8 7 3បាទឡាននេះយើងមើលទៅលេងចង្គៀងគុជលេងកង់លេងយ៉ាន់ហើយបាទបងប្អូនយើងដែលចូលចិត្តលេងលេងតបតែងហើយយកទៅអត់បាក់បងប្អូនគឺមើលមកគ្រឿងនេះមិនខុសទេហើយរៀតម្លៃវិញខ្ញុំដាក់ធូធូទេបងប្អូនលក់ឲ្យវាលឿនលឿនហើយណាមួយចែកជូនបងប្អូនយើងទាំងអស់គ្នាឲ្យបានប្រើប្រាស់ទៅបើគាត់ដប់គ្រួសារឬជិះធ្វើការអីទេណាបាទអែមហ្នឹងហើយអញ្ចឹងយើងមើលឃើញឡានស្អាតអត់មានខុសទេបងប្អូនអរគ្នាណាមកមូលតលដូចបាល់តែម្ដងកង់ចាន់លេងហើយគុជហើយថ្មីស្អាតមកបងប្អូនអរគ្នាបាទអាយផ្សារគ្រប់ពន្ធផ្លូវជាតិនេះបាទឆ្នាំផលិតវា2004ណាបាទអញ្ចឹងយើងមើលមកញ៉ែត MC បាទឈៀក2026បានឡើងម្ដងទៀតឥឡូវយើងនៅ2024ណា2ឆ្នាំទៀតបានឡើងម្ដងទៀតបាទអញ្ចឹងពិសេសផ្សារណាសំចៃបងប្អូនណាបាទយើងមើលកលុកកលិតអីមិនស្អាតណាបាទគ្រឿងក្នុងថ្មីបាទថ្មីក្នុងលឿងបងប្អូនណាបាទយើងមើលកម្រាល VIP បាទបាស់ JBL ណាបាទឃើញ Full No Map ឥឡូវគេហៅថា Full No Map ណាបាទនេះបាទគ្រឿងក្នុងថ្មីស្វាចតែម្ដងបងប្អូនណាបាទអញ្ចឹងបងប្អូនដែលមានក្រុមគ្រួសារសមាជិកកូនតូចអាងាអាងាបាក់ជិះតាមម៉ូតូជិះអីធ្វើការទៅស្រុកកំណើតអីហ្នឹងគឺថាអាចចារណាបងប្អូនអរគ្នាមនុស្សមកចាំខែបង200ជាង200ជាងណាអាចបានឡានយកទៅប្រើអែមមែនតែនបងប្អូនអើយស្អាតណាស់បងប្អូនណាក្លុកក្លៀតនេះបើតែមកភ្លាមទេណាបាទបងប្អូនដែលទៅតែចូលមើល Facebook Page ខ្ញុំណាកុំភ្លេចជួយ Like ជួយ Follow ម្នាក់មួយមកទៅលើ YouTube ចុច Subscribe ដាក់កណ្ដឹងមកអញ្ចឹងឲ្យតែមានឡានថ្មីថ្មីបងប្អូនឃើញមុនគេហើយអាចទិញតាន់ឡានដែលខ្ញុំកំពុងតែថត Live ហ្នឹងតែម្ដងណាបាទនៅលើ TikTok ចុច Follow មកឲ្យបេះដូងផងបងប្អូនណាបាទអាហ្នឹងបានយើងវាមានកម្លាំងចិត្តបន្តដំណើរទៅមុខទៀតបាទនេះឃើញហ៎បាទគ្រឿងក្នុងថ្មីឆ្វាច់បាទអញ្ចឹងរស់រាន់បងប្អូនអរគ្នាមានលុយដាច់តែងដាច់បើអត់ទេរំលោះសັດយកទៅមិនបាច់មានលុយចូលរួមប្រាក់កក់អីទេបាទឲ្យតែមានសមត្ថភាពបងយកទៅបាទគ្រឿងក្រោមថ្មីហែកមេឃបងប្អូនអើយគ្រឿងក្រោមនេះថ្មីហ៎បាទគេរួមឡានគេប្រើតាច់ប្រើខែបាទគេលេងកង់លេងយ៉ាងហើយអញ្ចឹងមិនសិនជាបងប្អូនអរគ្នាតាមដានផេកខ្ញុំឬក៏ YouTube TikTok ក្តីបងប្អូនឃើញហើយតាក់តងវឺតវឺតមកមើលមកតម្លៃគឺពិសេសមែនតែនតែងដាច់ក៏ស្រួលតែងបងរំលោះក៏ស្រួលដែរបាទហើយការថតអត់បាទទេបងប្អូនហើយបាទមុខក្រោយអីបង្ហាញជូនកឡុកកលៀតអត់មានប៉ះនឹងបុកឯនៅសែងមកវាទាំងអស់នេះបាទគ្រឿងក្នុងអីថ្មីឃើញទេបាទ
នឹងហើយចឹងយើងមើលប៉ណ្ណេះហើយពេញចិត្តបងប្អូនឡើងមកគឺអត់ខុសម្ដងទេបងប្អូនណាបាទអេបាទនេះមកបាក់ទំនាប់កង់ស្គួយមកឆ្ងាញ់ដល់ស្អាតប្រព័ន្ធអង្គុយអាប្រអេសបូមទឹកអីគឺនៅដំណើរការមកវាទាំងអស់បាទទីតាំងឡានយើងនៅភ្នំពេញបងប្អូនណាបាទអញ្ចឹងមិនសិនទេបងប្អូនមើលទៅចង់បានណាបងប្អូនមានទិញដាច់ក្បានបងលុយលុយសុទ្ធ 100% ក្បានតាក់តងមកលេខទូរស័ព្ទរបស់ខ្ញុំ3ប្រព័ន្ធនឹងមាន smart set card smartphone Telegram ក៏មាន3ប្រព័ន្ធហ្នឹងដែរឆាត Telegram ក៏បានឆាតមក page ក៏បានបាទដើម្បីខ្ញុំប្រឹក្សាយោបល់ជូនបងប្អូនជួយរៀបចំឯកសារជួយសហការជាមួយធនាគារតើដើម្បីឲ្យបងប្អូនយើងដែលគាត់អត់មានលុយទិញដាច់គាត់ខ្ជិលសំលុយគ្រប់ទិញឡានទិញអីវាខាតពេលខាតអាយុរបស់គាត់ចឹងគាត់ធ្វើការបដាលគាត់មិនលោះលេងលេងមួយខែ100ជាង200ជាងអីទៅគាត់បានឡានបដាលជិះក្រុមគ្រួសារបាទទៅថ្មសាកថ្មជីវិតអីចឹងទៅបាទហើយមានអីហើយយើងមានលុយហើយយើងអត់ចេះប្រើលុយមិនកើតបាទអញ្ចឹងពេលខ្លះយើងគិតតែប្រឹងគិតតែរកហើយចាំគ្រប់ចាំតែញវាមិនតាន់សភាពការបាទអញ្ចឹងយើងគិតថាឱកាសយើងលុះលេងលេងទៅងាត់ញាត់កូនជុកថ្ងៃ5រៀលថ្ងៃ10រៀលទៅបានឡានប្រើបាទអញ្ចឹងទីដាក់មួយខែលេងលេងទៅអែមបាទជើងក្រោមជើងថ្មីបងប្អូនអរគុណនេះផ្លាក់តែដីតិចតិចឲ្យសារយើងទៅដល់បើកាត់ភ្លៀងមកបងប្អូនណាបងប្អូនដឹងថារដូវនេះបាទរដូវភ្លៀងហើយគៀកខ្ជុំដែរហើយបាទផុតពីភ្លៀងក្តៅបាទអញ្ចឹងយើងគិតថាមើលទៅសេរីឡានមួយជិះគ្រួសារឬក៏រំលោះលេងលេងមកបាទហ្នឹងហើយអញ្ចឹងគេស្អាតហ៎បងប្អូនបាទឡានផ្លាក់លេខខ្ពស់កប់ហ៎បាទអញ្ចឹងរស់រាន់ហ៎បងប្អូនអរគុណណាបាទអញ្ចឹងមិនសិនជាពេញចិត្តចង់បានអីមកតាក់តងមកតន់យើងនៅមានភ្លៀងភ្លៀងហើយកន្លែងអីយើងដាក់សំរុំធូរធូរថ្លៃទេបាទបាទកន្លែងឲ្យយើងមកតបតល់មើលផ្កាជាក់ទៀតទៅបាទនេះខ្ញុំឆេះហើយបាទហើយយើងមើលផ្នែកខាងមុខឡានបាទគឺអត់មានប៉ះមានមុខទេហ្នឹងបាទយើងមើលទឹកញ៉ាំនៅស៊ីស៊ីរបស់វាណាបាទប្រព័ន្ធអាគុយ ABS បូមទឹកបាទតានាជួយបងប្អូនណាបាទ system របស់វានៅក្នុងទាំងអស់ក្លបផលិតឲ្យនៅថ្មីមិនថាថ្មីឆ្វាយតែម្ដងបាទដំបូលអីនៅក្នុងទាំងអស់បាទអញ្ចឹងវីដេអូនេះផ្សាយជូនបងប្អូនពុកម៉ែអ៊ំប្រុសអ៊ំស្រីបាទដែលមាននៅគ្រប់ទូទាំងប្រទេសកម្ពុជាដែលកំពុងចង់បានឡានប្រើប្រាស់បាទបែបសំចៃអាចារ្យណាជាមួយព្រុសបាទ04ពណ៌ទឹកមាសបាទ full no map ដែលមានផ្លាកលេខ 2B5 8730គត់បាទមកឲ្យបានមុនគេបាទតាន់ឡាននៅមានមុនណាបាទទិញដាច់ក៏បានបងរំលោះឬក៏រំលោះសុទ្ធ 100% ក៏បានអញ្ចឹងមកតចង់បានរំលោះបងប្អូនអាចប្រឹក្សាខលមកតាមផ្ទាល់ក៏បានឆាតចូល Telegram ក៏បានឬក៏ Facebook Page មកបាទរៀបចំផ្សាយសិក្សាប្រឹក្សាមកខ្ញុំមកថាខ្ញុំអាចជួយបានអត់បាទអញ្ចឹងការរំលោះនៅផ្ទះចូលតែឯងក៏បានដែរអត់មានចាំបាច់មានអ្នកតនីទេអ្នកធ្វើការតូចឬរស់ស៊ីតូចខ្ញុំក្តីណាអាចសត្វអាចរំលោះបានដោយងាយស្រួលបាទវីដេអូនេះមានប៉ុណ្ណឹងទេអរគុណច្រើនជួបគ្នាជាមួយខ្ញុំនៅវីដេអូក្រោយទៀតជូនពរមកបងប្អូនគ្នារត់ទទួលទីមិនបានគ្រប់ក្រុមគ្រួសារបាទបាយបាយ